លោកស៊ីធៀនបានបង្ហើបថាលោកទៅដល់ថ្នាក់ស្រុកទឹកភ្នែកនៅពេលឃើញកីឡាកររបស់បាសេឡូណារូបនេះវិលចូលវឹកហាត់វិញលោកស៊ីធៀនគ្រូបង្វឹកថ្មីរបស់ក្រុមបាសេឡូណាបាននិយាយថាការវត្តត្រឡប់របស់កីឡាករដេម៉ូលេនៅក្នុងការវឹកហាត់វិញគឺនាំឲ្យលោកឈានទៅដល់ការបង្ហូរទឹកភ្នែកគណៈដែលគាត់ជឿជាក់ថាការជាពីរបួសរបស់ខ្សែបំរើប្រយុទ្ធរូបនេះបើវាអាចប្រៀបដូចជាការចុះហត្ថលេខាថ្មីជាមួយនឹងកីឡាករអញ្ចឹងគួរបញ្ជាក់ផងដែរថាកីឡាករវ័យ22ឆ្នាំរូបនេះមិនមានភាពងាយស្រួលនោះទេនៅក្នុងការចាត់តាំងពីពួកគេបានចូលរួមជាមួយនឹងបាសេឡូណាពីក្រុមបូរូសេដតម៉ែននៅក្នុងឆ្នាំ2017គឺដោយសារតែការរងរបួសនិងបង្ហាញខ្លួនមិនទៀងទាត់ដែលធ្វើឲ្យរារាំងទៅដល់ការរីកចម្រើនរបស់គេនៅឯទឹកដីខាំណូមិនតែប៉ុណ្ណោះដេមបេឡេទើបតែបង្ហាញខ្លួនបានត្រឹមតែ9ប្រកួតរាល់ការប្រកួតទាំងអស់នារដូវកាលនេះនឹងមិនទាន់មានសកម្មភាពនៅលើទីលាននោះទេចាប់តាំងពីចុងខែវិច្ឆិកាមកជាមួយនឹងបញ្ហារបួសសរសៃពួរដែលបានផ្ទុះឡើងជាច្រើនដងចាប់តាំងពីរូបគេផ្លាស់ចេញពីប្រទេសអាល្លឺម៉ង់មកហើយយ៉ាងណាមិញលោកគ្រូបង្វឹកថ្មីបានកោតសរសើរចំពោះអ្វីដែលខ្សែប្រយុទ្ធរូបនេះបានព្យាយាមប្រឹងប្រែងនិងមានការបដិញ្ញាចិត្តខ្ពស់ឡើងវិញដែលវាបានធ្វើឲ្យគាត់ស្រក់ទឹកភ្នែកលើសពីនេះទៅទៀតលោកបានថ្លែងទៅប្រាប់សារព័ត៌មាន Sport ថាជាមួយនឹង Dembele គឺយើងមិនទាន់អាចនិយាយបាននៅឡើយទេនៅពេលនេះប៉ុន្តែគាត់មានអវ័យដែលអាចធ្វើឲ្យប្រសើរឡើងខ្ញុំស្រក់ទឹកភ្នែកនៅពេលដែលឃើញបានឃើញពីសកម្មភាពនិងការខិតខំតាំងចិត្តរបស់គាត់ឡើងវិញក្រុមហុងក្រហមលីវើពូលបានលុតសោសន្ទន់មិនឲ្យតដៃរួចបង្កើនគម្លាត22ពិន្ទុនៅក្នុងតារាងអង់គ្លេសព្រីមៀរលីកលីវើពូលបានបន្ថែមគម្លាត22ពិន្ទុនៅក្នុងតារាងព្រីមៀរលីកបន្ទាប់ពីពួកគេបានយកឈ្នះទៅលើក្រុមសោសន្ទន់ដោយលទ្ធផល 4-0 នៅក្នុងការប្រកួតនៅឯទឹកដីអែនហ្វៀលកាលពីយប់មិញការប្រកួតបញ្ចប់នៅក្នុងតង់ទី1ដោយគ្មានគ្រាប់បាល់ប៉ុន្តែលេងបាន2នាទីនៅក្នុងតង់ទី2ក្រុមម្ចាស់ផ្ទះគឺមានឱកាសរកគ្រាប់បាល់បើកឆាកដោយខ្សែបំរើកីឡាករ Chamberlain មុនពេលដែលប្រធានក្រុមកីឡាករ Jordan Henderson រកបានគ្រាប់បាល់ទី2នៅក្រោយលេងបាន60នាទីបន្ទាប់មកខ្សែបំរើគឺកីឡាករ Henderson ក៏បានបញ្ជូនបាល់ឲ្យ Mohamed Salah រកបានគ្រាប់បាល់មួយគ្រាប់បន្ថែមទៀតហើយខ្សែប្រយុទ្ធ A10 រូបនេះរកបានគ្រាប់បាល់នៅចុងម៉ោងមួយគ្រាប់ទៀតគួរបញ្ជាក់ផងដែរថាបច្ចុប្បន្នហុងក្រហមលីវើពូលមានគម្លាត22ពិន្ទុទៅលើក្រុមលេខ2 Manchester City ដែលត្រូវប្រកួតជាមួយនឹងក្រុម Tottenham Hotspur នារាត្រីនេះរៀលម៉ាឌ្រីតយកបាន3ពិន្ទុពីគូប្រជែងរួមទីក្រុងអាតឡីតិកូម៉ាឌ្រីតនៅក្នុងលីកកំពូលអេស្ប៉ាញកីឡាករខារីនបេនស៊ីម៉ារកបានគ្រាប់បាល់មួយគ្រាប់កូននៅក្នុងការប្រកួតជ័យជំនះសម្រាប់រៀលម៉ាឌ្រីតទៅលើក្រុមអាតឡីតិកូម៉ាឌ្រីតដោយលទ្ធផល 1-0 នៅឯទឹកដីបាណាប៊ូកាលពីយប់មិញ
ខ្សែប្រយុទ្ធបារាំងរូបនេះបានសុតបញ្ចូលទីដោយការបញ្ជូនយ៉ាងល្អពីខ្សែការពារកលាករ Fallen Mendy ពីស្លាប់ខាងឆ្វេងនៅប្រអប់គ្រោះថ្នាក់ដែលជួយឲ្យក្រុមដែលដឹកនាំដោយលោកគ្រូបង្វឹក Zinedine Zidane ទទួលបាន3ពិន្ទុដ៏មានន័យក្រុមភ្ជាវ Atletico Madrid ដែលពុំទាន់ស្គាល់បានជ័យជំនះសម្រាប់5ប្រកួតចុងក្រោយគឺមានឱកាសរកបានគ្រាប់បាល់ផងដែរប៉ុន្តែធ្វើមិនបានដកមិនបានសម្រេចដោយខ្សែប្រយុទ្ធ Korea សុទ្ធប៉ះជាមួយនឹងបង្កូទីខណៈដែលខ្សែប្រយុទ្ធកលាករជូនីមានឱកាសសុទ្ធពីលើកប៉ុន្តែត្រូវបានជួយសង្គ្រោះដោយកលាករ Chen Oblak បច្ចុប្បន្នក្រុម Atletico រក្សាបានកំណត់ត្រាមិនបរាជ័យ21ប្រកួតហើយឈ្នះ8ប្រកួតជាប់គ្នាដែលរាប់ទាំងការសុទ្ធបាល់11ម៉ែត្រកាត់សក្តីយកឈ្នះទៅលើក្រុម Atletico Madrid នៅក្នុងការប្រកួតវគ្គផ្ដាច់ព្រ័ត្រ Spanish Super Cup កាលពីពេលថ្មីៗកន្លងទៅកីឡាករឆ្នើមរបស់ PSG ម្នាក់ប្រឈមទៅនឹងការពិន័យរបស់គ្រូបង្វឹកនៅក្រោយមួយម៉ៅពេលត្រូវបដូរចេញគ្រូបង្វឹកក្រុម PSG លោក Thomas Tuchel បាននិយាយថាលោកត្រូវការពេលវេលានៅក្នុងការពិចារណាទៅលើការដាក់ទណ្ឌកម្មទៅលើខ្សែប្រយុទ្ធ Kylian Mbappe ដែលមួម៉ៅនៅពេលដែលត្រូវបានបដូរចេញខណៈដែលក្រុមកំពូលតារាង Ligue 1ទទួលបានជ័យជំនះ 5-0 ទៅលើក្រុម Montpellier កាលពីថ្ងៃសៅរ៍លោក Tuchel គឺមានការពិបាកចិត្តទៅលើខ្សែប្រយុទ្ធទាំងពីររបស់លោកNeymar ទទួលបានកាតលឿងនៅក្នុងតង់ទី1ហើយបានបង្ហាញការខឹងសម្បារទៅលើអាញាកណ្ដាលខណៈដែល Mbappe មានការខឹងសម្បារនៅពេលដែលបដូររូបគេចេញជំនួសដោយកីឡាករ Icardi នៅនាទីទី69គ្រូបង្វឹក Thomas Tuchel បាននិយាយថាខ្ញុំជាគ្រូបង្វឹកជាអ្នកដែលត្រូវសម្រេចចិត្តថាអ្នកណាត្រូវបដូរចេញហើយអ្នកណាត្រូវបដូរចូល Mbappe គឺឆ្លាតគេដឹងពីអ្វីដែលគេត្រូវធ្វើគេមិនចង់ត្រូវបដូរចេញទេដែលគ្មាននរណាម្នាក់ចង់ឲ្យគេបដូរចេញឡើយវាមិនបានបង្ហាញអំពីគំរូល្អនោះទេប៉ុន្តែយើងមិនមែនជាក្លឹបតែមួយដែលធ្លាប់ជួបរឿងបែបនេះនោះទេខ្ញុំនឹងធ្វើការសម្រេចចិត្តចំពោះទង្វើរបស់ Mbappe នាថ្ងៃស្អែកនេះលោកស៊ីដានបានបង្ហាញការយល់ឃើញរបស់ខ្លួននៅក្រោយបដូរកលាករពីរូបចេញដែលនាំឲ្យរៀលម៉ាឌ្រីដទទួលបានជ័យជំនះការផ្លាស់ប្ដូរកលាករពីរូបនៅក្នុងការប្រកួតរបស់រៀលម៉ាឌ្រីដនៅក្នុងតង់ទី2នៅក្នុងការប្រកួតដឺប៊ីទល់ជាមួយនឹងក្រុមអាតឡេតិកូម៉ាឌ្រីដក៏បានជួយឲ្យពួកគេទទួលបាន3ពិន្ទុបន្ថែមក្រោយទទួលបានជ័យជំនះ 1-0ខ្សែបម្រើ Toni Kroos និង Isco គឺត្រូវបានបដូរចេញជំនួសដោយកីឡាករ Lucas និងកីឡាករ Junior ខណៈដែលខ្សែប្រយុទ្ធ Brazil បានរួមចំណែកជួយបង្កើតឲ្យមានគ្រាប់បាល់បន្ទាប់ពីរូបគេបានបញ្ជូនបាល់ទៅឲ្យខ្សែការពារ Fallen Mendy កាត់ទៅឲ្យ Karim Benzema សិនក្រោយចប់ការប្រកួតលោក Zinedine Zidane បានលើកឡើងថាខ្ញុំមានរឿងដែលត្រូវផ្លាស់ប្ដូរខ្ញុំមិនរីករាយនៅអ្វីដែលខ្ញុំបានឃើញនោះទេប៉ុន្តែមិនមែនជាកំហុសរបស់កីឡាករឡើយវាជាកំហុសរបស់ខ្ញុំខ្ញុំមិនចង់ចង្អុលមុខនរណាម្នាក់ទេកាន់តែមិនចង់
ជាមួយនឹង Isco និងកីឡាករ Toni Kroos ដែលជាកីឡាករខ្ញុំគឺរីករាយសម្រាប់ជ័យជំនះសម្រាប់កីឡាករទាំងអស់ហើយគ្រប់គ្នារីករាយទៅនឹងលទ្ធផលនេះផងដែរក្លាកោវ៉ាន់ប៊ីសាកាបានឈ្នះ MOTM កាលពីយប់មិញរីឯចំណោទថ្មីក្លាកោហ្វឺណាន់ដេសបានបង្ហាញខ្លួនជាលើកដំបូងបានពិន្ទុប៉ុណ្ណេះការប្រកួតរវាងក្លឹប Manchester United ទល់ជាមួយនឹងក្រុម Wolves កាលពីយប់មិញក៏បានបញ្ចប់ត្រឹមលទ្ធផលស្មើ0ទល់នឹង0តែប៉ុណ្ណោះដែលមួយពិន្ទុទទួលបានជាការស្វាគមន៍យ៉ាងពិសេសនៃការមកដល់របស់កីឡាករ Bruno Fernandes ក៏លេចទៅមើលការវិនិច្ឆ័យតម្លៃពិន្ទុពី WhoScore ក៏បានបង្ហាញថាអ្នកបានដែលបានឈ្នះ Man of the Match នៅក្នុងការប្រកួតគឺបានទៅលើខ្សែការពារស្លាប់គឺកីឡាករ Van Bissaka ដែលបាន 8.3 ពិន្ទុស្របពេលដែលកីឡាករ Fernandes ដែលលេងនៅតំបន់បំរើគឺទទួលបាន 6.8 ពិន្ទុពលជាលំដាប់ដែលខ្ពស់មួយផងដែរបើធៀបទៅនឹងកីឡាករ Daniel James ទទួលបាន 6.2 ពិន្ទុនិង John Mata 6.3 ពិន្ទុនិងកីឡាករ Marcel ទទួលបាន 6.4 ពិន្ទុគួរបញ្ជាក់ផងដែរថាការប្រកួតបន្ទាប់សុទ្ធសឹងតែជាភារកិច្ចសំខាន់ទាំងអស់ដោយនៅថ្ងៃទី18កុម្ភៈគឺត្រូវចូលជួបនៅក្រុមតាវខៀវឆែលស៊ីមុនរំលង3ថ្ងៃក្រោយត្រូវប៉ះជាមួយនឹងក្លឹបប្រាក់នៅពីរង្វាន់ Europa League នៅជើងទី1បាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីថ្មីជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ